លោកកាដែលរស់នៅក្នុងភូមិស្ទឹងឃុំអូសារាយស្រុកត្រាំកក់ស្នើសុំជួសជុលផ្លូវលំមួយខ្សែចូលភូមិពួកគាត់អញ្ចឹងតើការស្នើសុំនឹងយ៉ាងម៉េចយ៉ាងម៉េចនោះគឺលោកកានមីអ្នកជំរាបជូនប្រិមត្តបាទសុំជួយបាទសូមអរគុណលោកនាយកអញ្ចឹងខ្ញុំធ្វើការបង្ហាញព័ត៌មានទស្សនាទៅពេលនេះបាទអរគុណប្រជាពលរដ្ឋច្រើនគ្រួសារស្នើសុំអាជ្ញាធរជួយធ្វើផ្លូវបាទភ្នំលំក្រាគ្រូក្រហមដើម្បីសម្រួលការធ្វើដំណើរទៅដល់ប្រជាពលរដ្ឋនៅក្នុងភូមិប្រជាពលរដ្ឋជាច្រើនគ្រួសារនៅក្នុងភូមិស្ទឹងឃុំអូសរាយស្រុកត្រាំកក់ខេត្តតាកែវជាច្រើនគ្រួសារបានប្រមូលផ្ដុំគ្នាផ្ដល់បទសម្ភាសទៅដល់ក្រុមអ្នកសារព័ត៌មានជាច្រើនអង្គភាពស្នើសុំអាជ្ញាធរដែនដីគ្រប់ជាន់ថ្នាក់ជួយសម្រួលធ្វើផ្លូវក្រាគ្រូក្រហមនៅក្នុងភូមិរបស់ពួកគាត់ដែលកន្លងមកមានការលំបាកនៅក្នុងការធ្វើដំណើរចូលនៅក្នុងភូមិកាលពីវេលាព្រឹកថ្ងៃទី27ខែធ្នូឆ្នាំ2021កន្លងទៅនៅក្នុងកិច្ចបတ်សម្ភារនេះលោកតាសំឈួនអាយុ78ឆ្នាំរស់នៅក្នុងភូមិខាងលើបានរៀបរាប់ឲ្យដឹងថាទឹកដីភូមិកំណើតរបស់លោកបានរស់នៅតាំងពីតូចមកម្ល៉េះលោកតាថាតាំងពីលោកដឹងក្តីមកលោករស់នៅក្នុងភូមិនេះរហូតពុំដែលផ្លាស់ទីលំនៅទៅណាឡើយលោកតាបានបញ្ជាក់បន្ថែមទៀតថាពីដើមឡើយនៅខាងត្បូងភូមិមានផ្លូវរទេះមួយខ្សែចេញពីខាងកើតភូមិឆ្ពោះទៅខាងលិចផ្លូវរទេះនេះប្រហែលជារត់ប្រើប្រាស់រហូតរៀងមកបាទសម្រាប់ដឹកស្រូវដឹកកសិផលផ្សេងៗដែលពលរដ្ឋនៅក្នុងភូមិបានផលិតដំណាំនឹងចំការដឹកតាមផ្លូវរទេះមួយខ្សែនេះលោកតាសំឈួនបានបន្តទីថាផ្លូវរទេះមួយខ្សែនេះប្រើប្រាស់តាំងពីដូនតារហូតមានន័យថាផ្លូវរទេះនេះមានមុនទំនប់ស្ថាបនាទៅទៀតហើយភូមិកំណើតដែលគាត់រស់នៅទីនេះក៏ប្រជាពលរដ្ឋនៅតាំងពីសម័យសង្គមចាស់បាទតរហូតមកដល់បច្ចុប្បន្នមិនបានចាក់ចេញទៅណាឡើយជាចុងក្រោយលោកតាសំឈួនសូមអំពាវនាវយ៉ាងទទូចទៅដល់អាជ្ញាធរដែនដីគ្រប់ជាន់ឋានៈពិសេសឋានៈដឹកនាំជាន់ខ្ពស់មេត្តាជួយសាងសង់ផ្លូវលំបាក្រាគ្រោះក្រហមតាមផ្លូវរទេះចាស់នៅក្នុងភូមិមួយនេះប្រមាណជាង2500ម៉ែត្រឲ្យពួកគាត់បានប្រើប្រាស់ប្រយោជន៍សម្រាប់ដឹកបាទដឹកចៅចៅបាទចៅតូចបាទចង់និយាយថាដឹកអ្វីបាទចៅទាំងអស់បាទគាត់ទៅសាលារៀននឹងជាប្រយោជន៍សម្រាប់ធ្វើដំណើរនៅក្នុងប្រជាពលរដ្ឋនៅក្នុងភូមិនោះផងដែរការដឹកដូចជាដឹកកសិផលនានាដែលប្រជាពលរដ្ឋពួកគាត់ជាកសិករផលិតបាននាំយកទៅទីផ្សារដើម្បីដោះដូរជីវភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋក្នុងភូមិទាំងមូលដោយក្តីអនុគ្រោះដោយឡែកប្រជាពលរដ្ឋនៅក្នុងភូមិស្ទឹងឃុំអូសារាយបាទស្រុកត្រាំកក់ខេត្តតាកែវមានលោកស្រីសំទូចលោកស្រីជ្រុននីលោកស្រីសិតជ្រឹបពៅលោកសំផលនិងលោកអ៊ុមឿនព្រមទាំងប្រជាពលរដ្ឋដទៃទៀតក្នុងភូមិទាំងមូលក៏បានបញ្ចេញទស្សនៈប្រហាក់ប្រហែលគ្នាស្នើដល់អាជ្ញាធរដែនដីគ្រប់ជាន់ឋានៈមេត្តាជួយសម្រួលទៅដល់ពួកគាត់ក្នុងការអភិវឌ្ឍផ្លូវក្រាគ្រោះក្រហមក្នុងភូមិឲ្យបានសំបាទឲ្យបានសំរុំប្រើប្រាស់ដូចប្រជាពលរដ្ឋនៅក្នុងភូមិដតីទៀតផងដែរពួកគាត់បានត្អូញត្អែថាតាំងពីឆ្នាំ1979មកផ្លូវនេះមានការលំបាកក្នុងការធ្វើចរាចរណ៍ចិញ្ចូលដឹកជញ្ជូនកូនទៅសាលារៀននិងដឹកកសិផលដែលពួកគាត់ធ្វើបានយកទៅទីផ្សារដើម្បីដោះដូរជីវភាពប្រចាំថ្ងៃផងនោះហើយដូច្នេះពួកគាត់សូមអំពាវនាវទៅដល់ប្រមុខរាជរដ្ឋាភិបាលជួយដល់ពួកគាត់ឲ្យមានផ្លូវប្រើប្រាស់ដូចប្រជាពលរដ្ឋនៅភូមិផ្សេងផ្សេងផងដែរជាចុងក្រោយប្រជាពលរដ្ឋដែលបានមកប្រមូលផ្ដុំដល់បទសម្ភារខាងលើសូមអំពាវនាវដល់ប្រមុខថ្នាក់ដឹកនាំមេត្តាជួយដល់ពួកគាត់ហើយពួកគាត់សង្ឃឹមថាយ៉ាងមុខមាំថាប្រមុខរាជរដ្ឋាភិបាលនឹងជួយទៅដល់ពួកគាត់ឲ្យមានផ្លូវដើរសមរម្យសម្រាប់ដឹកកូនចៅទៅសាលារៀននិងដឹកកសិផលទៅការដោះដូរជីវភាពប្រចាំថ្ងៃដោយឡែកលោកមេភូមិស្ទឹងស្មៀនបាទនឹងជំទប់ទី1បានលើកឡើងថាការស្នើសុំរបស់ប្រជាពលរដ្ឋខាងលើពួកគាត់ចូលរួមគាំទ្រឲ្យមានស្ថាបនាផ្លូវលំក្រាស់គ្រោះក្រហម
នៅក្នុងភូមិមួយនេះដើម្បីសម្រួលការលំបាកទៅដល់ប្រជាពលរដ្ឋដោយដែលប្រជាពលរដ្ឋបានលើកឡើងពីផលលំបាករបស់ពួកគាត់កន្លងមកពួកគាត់លើកឡើងថាប្រជាពលរដ្ឋភូមិខាងលើនេះគឺគាត់រស់នៅក្នុងភូមិនេះតាំងពីដើមតមកកូនចៅជាច្រើនជំនាន់មកហើយហើយក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979ប្រជាពលរដ្ឋទាំងនោះបានមករស់នៅលើទឹកដីរបស់ខ្លួនរៀងៗខ្លួនប្រកបមុខរបរធ្វើស្រែចម្ការរហូតមកដល់បច្ចុប្បន្ននេះហើយពីដើមឡើយនៅតំបន់នេះភូមិនេះមានតែផ្លូវលំរទេះគោតែប៉ុណ្ណោះដូច្នេះពួកគាត់ជាអាជ្ញាធរដែលរស់នៅដោយផ្ទាល់ជាមួយប្រជាពលរដ្ឋមិនជំទាស់ទៅនឹងការអភិវឌ្ឍស្ថាបនាផ្លូវក្នុងភូមិក្រាគ្រោះក្រហមផ្លូវលំដែលពួកគាត់បានស្នើសុំកន្លងមកទេបាទបាទអរគុណលោកកែមីអញ្ចឹងបានន័យថាអាជ្ញាធរក៏លោកព្រមត្រួតដែរហើយតែគាត់លោកយល់ព្រមហើយគាត់មិនជំទាស់អីទេប៉ុន្តែគាត់ថាគោលបំណងគាត់នេះគាត់សុំការស្ថាបនានេះដោយការចូលរួមពីរាជរដ្ឋាភិបាលបាទគាត់សំណូមពរឲ្យជួយពលជុំកាលគាត់ប្រជាប្រកខ្លះគាត់មានការរែងគៀសគ្នាអញ្ចឹងទៅណាបាទបាទតែមិនគ្រប់មិនអីអញ្ចឹងទៅបើសិនជាមានការចូលរួមពួកយើងមានតាគោលនយោបាយឃុំមានអីគោលនយោបាយរំកិលអីគេសកផែនការរំកិលផែនការរំកិលរបស់ឃុំប៉ុន្តែមិនដឹងថាផ្លូវហ្នឹងនៅក្នុងផែនការរំកិលតែអត់អញ្ចឹងណាបាទអញ្ចឹងប៉ុន្តែគាត់ថាអញ្ញាធោលោកព្រមហើយប៉ុន្តែទូយ៉ាងណាក៏ដោយក៏អរគុណដែរដល់អញ្ញាធោដែលបានផ្សារភ្ជាប់ជាមួយនឹងបងប្អូនប្រជាពលរដ្ឋហើយសង្ឃឹមថាផ្លូវនេះនឹងបានស្ថាបនាបានឆាប់ឆាប់នៅពេលខាងមុខដើម្បីជាប្រយោជន៍រួមរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងការធ្វើដំណើរឆ្លងកាត់មិនថាតែបងប្អូននៅកន្លែងហ្នឹងទេមិនអញ្ចឹងព្រោះនៅកន្លែងហ្នឹងទេសូម្បីតែបងប្អូនពីឆ្ងាយទៅឆ្លងកាត់តាមផ្លូវហ្នឹងក៏ស្រួលធ្វើដំណើរទៅក៏ស្រួលដែរណាមិនពិបាកព្រោះគាត់ថាកន្លងមកតាមប៉ិតផ្លូវហ្នឹងពីដើមមកផ្លូវតែទេបាទផ្លូវតែគោដូចថាយើងតាមភូមិតាមហ្នឹងផ្លូវតែគោបោដឹកកដាប់ដឹកស្រូវដឹកអីអញ្ចឹងទៅបាទតាមនេះចុះប៉ុន្តែឥឡូវនេះយើងសម័យនេះហើយសម័យអភិវឌ្ឍណាបាទបាទមិននេះទេបើសិនជាធ្វើបានល្អមិនបាច់តាមចាក់កស៊ូតើបានគ្រូក្ហមក៏ល្អពេកហើយបាទល្អពេកហើយសម្រាប់បងយើងនៅតាមម្ដាស្រុកស្រែអញ្ចឹងយើងសង្ឃឹមនឹងជឿជាក់ថាអាញាធម៌មូលដ្ឋានក៏ដូចជាត្រាក់ដឹកនាំនៅក្នុងឃុំអូសរាយក៏ដូចជានៅក្នុងស្រុកត្រាំកក់ស្រុកត្រាំកក់បាទត្រាំកក់ខេត្តតាកែវបាទក៏ដូចជាអាញាធរខេត្តតកែវជិះផ្សេងឯដល់បាខេតបាទមើលផងទៅអាចជួយគាត់បានក៏ល្អដែរបាទនឹងដើម្បីឲ្យគាត់បានប្រើជាផលប្រយោជន៍រួមអរគុណឥឡូវរឿងនឹងយើងសូមស្លេះត្រឹមប៉ុណ្ណេះសិនហើយមុននឹងបន្តនៅប្រធានបទយើង